ចឹងថ្ងៃនេះយើងរៀនបញ្ចេញជាអ្នកភាសាថៃចំនួន4តួបន្តទៀតដែលអក្សរនេះនឹងមកបន្តបាទគឺជាអក្សរអ្វីចឹងយើងរៀនសរសេរទាំងអស់គ្នាទី1យើងទាញពីលើចុះក្រោមទី2យើងទាញមកស្ដាំទៅខាងលើបញ្ឆិតបាទបញ្ឆិតមកស្ដាំទៅខាងលើវាហើយយើងគួចបាទទៅមកទៀតយើងតម្លាក់បាទឡើងវិញដោយអក្សរពោអញ្ចឹងហើយទាញចុះក្រោមបាទនេះគឺជាការសរសេរនៃអក្សរមួយនេះតើយើងអានថាយ៉ាងម៉េចបាទនេះអានថាអក្សរតតៅបាទអានខ្មែរមកតតៅប្រែថាសត្វអណ្ដើកសត្វអណ្ដើកចឹងបន្តមកទៀតនេះជាអក្សរអ្វីដូចជាអក្សរកអញ្ចឹងប៉ុន្តែវាគួចចឹងរៀនសរសេរទី1យើងទាញពីលើចុះក្រោមទី2យើងគួចទី3យើងកលាក់បាទកាច់រៀងទី3យើងទាញកងឡើងលើបាទហើយយើងចុះក្រោមចឹងការសរសេរបាទប្រែមានឈ្មោះថាអក្សរថធុងបាទថធុងនេះប្រែថាកាបូបយួរដៃរបស់នារីចឹងតមកទៀតគឺអក្សរបាទពូខៀវនេះយើងសរសេរមកបាទទី1យើងគួចទី2ចុះក្រោមទី3ទាញឡើងលើទី4បាទចុះមកវិញបាទសេស្រួលទេចឹងយើងអានទាំងអស់គ្នាប្រែអានថាថថហានបាទថថហានប្រែថាទាហានបាទទាហានមួយទៀតបាទនេះយើងសរសេរមកជាពីលើចុះក្រោមឆ្វេងមកស្ដាំឡើងលើវិញបាត់មកឆ្វេងទាញឡើងលើបាទការសរសេរស្រួលទេយើងសរសេរតាមទាំងអស់គ្នាមកមានប៊ិចមានសិភៅអីមកហើយយើងអានបាទថធុងបាទថធុងប្រែថាទុងបាទទុងជាតិគ្រប់ប្រភេទបាទទុងជាតិអញ្ចឹងយើងមានតែប៉ុណ្្នឹងឯហ្នឹង